អ្នកខ្លុំមើលបង្ហាញការប្រួយបារម្ភថាចលាចលសង្គមនឹងកើតចេញពីជួរកងកម្លាំងជុំវិញអំពើពុករលួយបើរដ្ឋាភិបាលមិនប្រញាប់ស្ដារស្ថានភាពសិទ្ធិមនុស្សធានាដំណើរភាពសង្គមទាន់ពេលទេនោះដែលការបារម្ភនេះក្រោយពីមន្ត្រីយោធាម្នាក់បានសម្រេចដើរចេញពីអង្គភាពជុំវិញបញ្ហានេះអនុសេនីយ៍ត្រីរតទីណានៅថ្ងៃទី2ខែកញ្ញាបានលាតត្រដាងលើគណនី Facebook របស់លោកដោយទម្លាយពីអំពើពុករលួយក្នុងជួរកងទ័ពដែលលោកបានដឹងមានដូចជាការកឹបកេងលួយប្រាក់ខែយុធិនការយកឈ្មោះកុមារមិនគ្រប់អាយុឲ្យចូលក្របខ័ណ្ឌដើម្បីស៊ីលួយប្រាក់ខែនិងករណីលួចសម្ភារៈក្នុងឃ្លាំងជាដើមជាងនេះទៅទៀតបើតាមលោករតទីណាបានបញ្ជាក់ក្នុងវីដេអូផ្សាយផ្ទាល់ជាង20នាទីនៅលើបណ្ដាញសង្គមនោះថាដោយសារតែលោកធ្លាប់ចេញមុខជួយរកយុត្តិធម៌ឲ្យពលរដ្ឋរងគ្រោះដីធ្លីចំនួន13គ្រួសារនៅខេត្តព្រះវិហារកាលពីជាង1ឆ្នាំមុនធ្វើឲ្យមេរបស់លោកព្រមមានដកឈ្មោះលោកចេញពីក្របខ័ណ្ឌជាបន្តបន្ទាប់បញ្ហានេះលោកបានសម្រេចដើរចេញពីអង្គភាពតែម្ដងនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024ឥឡូវនេះខ្ញុំបានចេញបានសម្រេចហើយបងប្អូនជួយមើលតើខ្ញុំបានចេញបានសម្រេចហើយអ្វីដែលខ្ញុំនិយាយការពិតអ្វីដែលខ្ញុំជួយបងប្អូនជាពលរដ្ឋអ្វីដែលខ្ញុំរៀបការជូនថ្នាក់ដឹកនាំក៏ត្រូវបានពួកអមន្ត្រីក្រោមនោះវាធ្វើបាបខ្ញុំឥឡូវមានអីទេខ្ញុំលាចាកហើយពីកងទ័ពខ្ញុំលាហើយខ្ញុំសុំលាហើយតែខ្ញុំសុំនិយាយនេះដើម្បីឲ្យថ្នាក់ដឹកនាំបានដឹងហើយចង់បានជីឈ្មោះពីខ្ញុំខ្ញុំឲ្យសរុបកម្លាំងសរុបរួមប្រមាណមានមុខប្រមាណហើយបើកលុយតែបើលុយរដ្ឋាភិបាលកញ្ចប់រដ្ឋាភិបាលពេញតែបើមានកន្លែងធ្វើការមើលតែ4-10នាក់ធ្វើតែកូនទឹមញាស់ក៏ដាក់ឈ្មោះឲ្យធ្វើទានបានដែរណាខ្ញុំឈឺចាប់ពេកខ្ញុំនិយាយនឹងអ៊ូដើមកមែនតើវាឌីមិនទាន់អាចរកការឆ្លើយតបបន្ថែមពីលោកអនុសេនីយ៍ត្រីរតទីណាបាននៅឡើយទេនៅថ្ងៃនេះអនុសេនីយ៍ត្រីរតទីណាកាលពីខែមីនាឆ្នាំ2023ធ្លាប់បានចេញមុខរោគយុតិធធឲ្យពលរដ្ឋចំនួន13គ្រួសារនៅស្រុកគូលែនខេត្តព្រះវិហារដែលរងការរំលោភបំពានដីធ្លី2អ្នកមានអំណាចក្រោយការទម្លាយករណីនេះនៅលើបណ្ដាញសង្គមក៏មានការអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធនិងបានចេញបានកម្មសិទ្ធិដោយផ្ដល់ដីឲ្យពលរដ្ឋទាំង13គ្រួសារនោះតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកម៉ែនសុថាវរិនយល់ឃើញថាការហ៊ានចេញមុខលាតត្រដាងពីអំពើពុករលួយនៅក្នុងជួរកងទ័ពនេះដោយសារតែការឈឺចាប់ចង់ជួយប្រទេសជាតិប្រឆាំងនឹងអំពើអយុត្តិធម៌ក្នុងសង្គមលោកបានជំរុញឲ្យរដ្ឋាភិបាលថ្មីកែលម្អការដឹកនាំរបស់ខ្លួនដោយបើកលំហសេរីភាពបញ្ចេញមតិបញ្ឈប់ការរំលោភសិទ្ធិមនុស្សនិងរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើងវិញស្របតាមគន្លងប្រជាធិបតេយ្យលោកព្រមានថាបើរដ្ឋាភិបាលមិនកែលម្អការដឹកនាំរបស់ខ្លួនទេចរន្តបះបោរក្នុងសង្គមនឹងផ្ទុះឡើងនេះពេលណាមួយមិនខានដើម្បីប្រឆាំងទៅនឹងអំពើផ្ដាច់ការនេះអ្នកអ្នកមិនអាចធំបានទេដូចជាប្រដ្ឋដូចគេមិនអាចធំបានទេឃើញទង្វើធ្វើបាបជាប្រដ្ឋយកដេកជាប្រដ្ឋចង់ធ្វើអីស្អីចិត្តណាអញ្ចឹងខ្ញុំក៏បានដំណឹងច្រើនតែតាំងពីមិនមានតែមានយុធាទេតាំងពីអង្គញាមអង្គសេនីធំធំឈុំណាមួយឈុំធំពីការឈឺចាប់អញ្ចឹងរឿងស្អីមួយគឺវាច្បាស់ជាមានបញ្ហាមានបញ្ហាក្នុងទីប្រទេសហើយអាចមានបញ្ហាទូទៅហើយមិនមានឥឡូវមិនមានតែមួយកន្លែងទេពីមានគ្រប់កន្លែងគ្រប់តំបន់និយាយដូចស្ដាប់ហើយដែលមានការឈឺចាប់មិនអាចធំជាប្រហូបទេនឹងមានការបះបោរទោះអីមួយមិនខានថ្ងៃណាមួយបើរដ្ឋាភិបាលអត់មានគិតគូររឿងនេះទេគឺនឹងអាចផ្ទុះជុំវិញករណីនេះយុទ្ធភូមិភាគទី4ទិសកណ្ដាលអូកូនតឹងនៅថ្ងៃទី2ខែកញ្ញាក៏បានចេញលិខិតដោយចាត់ទុកថាការលើកឡើងរបស់អនុសេនីយ៍ត្រីរតទីណាគឺជាការចោទប្រកាន់បំភ្លឺខុសការពិតនិងញុះញង់បង្កផលប៉ះពាល់ដល់កិត្តិយសកងយុទ្ធពលខេមរភូមិន្ទធ្វើឲ្យបែកបាក់សាមគ្គីកងទ័ពនៅក្នុងអង្គភាពបើតាមសេចក្តីបំភ្លឺនោះលោកអនុសេនីយ៍ត្រីរតទីណាដែលមានមុខងារមេក្រុមខដឹកជញ្ជូននៃអង្គភាពគ្រប់គ្រងឃ្លាំងសព្វាវុធយុទ្ធភូមិភាគទី4
តែងតែដើរហើរដោយសេរីមិនគោរពបទបញ្ជាមេបញ្ជាការគ្រប់ជាន់ថ្នាក់និងមិនគោរពវិន័យកងទ័ពនៃកងយុទ្ធពលខេមរភូមិន្ទយ៉ាងណាក្តីនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតជំរុញឲ្យស្ថាប័នពាក់ព័ន្ធបើកការស៊ើបអង្កេតដោយដំណាលភាពជុំវិញករណីនេះដើម្បីបង្ហាញពីយុត្តិធម៌ពិតក្នុងសង្គមនិងត្រូវមានចំណាត់ការដោយមឹងម៉ាត់ចំពោះភាគីដែលបានប្រព្រឹត្តខុសច្បាប់ទី1គឺសូមឲ្យមានការស៊ើបអង្កេតឲ្យតម្លាភាពនិងយុត្តិធម៌ទៅលើបញ្ហាទាំងអស់នេះដើម្បីបង្ហាញអំពីតម្លាភាពនិងយុត្តិធម៌ឲ្យដំណោះស្រាយមួយដ៏ត្រឹមត្រូវយុត្តិធម៌សម្រាប់ស្វែងរកការពិតនិងយុត្តិធម៌ណាបាទហើយបើមិនអញ្ចឹងទេអព័រមានទាំងអស់នេះនឹងវាជះឥទ្ធិពលមិនល្អសម្រាប់កងយុទ្ធពលខេមរភូមិន្ទអង្គការដំឡាភិបអន្តរជាតិបានចេញរបាយការណ៍ថ្មីមួយនៅថ្ងៃទី30ខែមករាឆ្នាំ2024ដោយរកឃើញថាអង្គើពុករលួយនៅកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសមានអង្គើពុករលួយខ្ពស់ជាប់គ្នាជិត1ទសវត្សរ៍បើធៀបនឹងប្រទេស180ដែលអង្គការនោះបានសិក្សាប្រភពនោះរកឃើញថាប្រទេសដែលមិនអាចរើខ្លួនរួចពីអង្គើពុករលួយញោមញីបានបញ្ហាចម្បងមួយគឺឥទ្ធិពលនយោបាយជ្រៀតជ្រែកប្រព័ន្ធយុត្តិធម៌ដែលបង្កការឈឺចាប់ដល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសក៏ព្រោះតែប្រព័ន្ធយុត្តិធម៌មិនអាចដាក់ទួលកំហុសរដ្ឋាភិបាលបានជាការដោះស្រាយបញ្ហានេះអង្គការដំឡារភាពរកឃើញថាត្រូវបើកលំហសេរីភាពបញ្ចេញមតិនិងរៀបចំការបោះឆ្នោតឲ្យមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំសែនសច្ចៈ VOD